កម្ពុជាជាមួយនឹងកូរ៉េខាងត្បូងបានបង្ហាញការបដិញ្ញាចិត្តរួមគ្នាដើម្បីដោះស្រាយបញ្ហាជនឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យាដែលហៅថា Online Scam នៅក្នុងរាជធានីភ្នំពេញប្រធានលេខាធិការដ្ឋានគណៈកម្មាចំពោះកិច្ចប្រយុទ្ធប្រឆាំងជាមួយនឹងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានិងអនុរដ្ឋមន្ត្រីទី2កូរ៉េលោកស្រីគឹមជីណាបានបង្ហាញការបដិញ្ញាចិត្តជាមួយគ្នាដើម្បីដោះស្រាយបញ្ហាជនឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលហៅថា Online Scam ព្រមទាំងបានសហការផ្លាស់ប្ដូរព័ត៌មានឈានទៅដល់ការបង្ក្រាបមេខ្លោងថែមទៀតផងលោកឆៃស៊ីណារិទ្ធទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងជាប្រធានលេខាធិការដ្ឋានគណៈកម្មាចំពោះកិច្ចប្រយុទ្ធប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាកែវបឆបជួបពិភាក្សាការងារជាមួយនឹងលោកស្រីគឹមជីណាកាលពីថ្ងៃទី16ខែតុលាឆ្នាំ2025នេះក្នុងជំនួបលោកឆៃស៊ីណារិទ្ធបានប្រាប់ប្រតិភូកូរ៉េពីការបដិញ្ញាចិត្តនៅក្នុងការបង្ការប្រយុទ្ធប្រឆាំងនឹងបោសសម្អាតទីក្រុងដែលតាក់ទងទៅនឹងការឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យាជាមួយនឹងលទ្ធផលជាក់ស្ដែងដែលទទួលបានជាបន្តបន្ទាប់លោកក៏បានបញ្ជាក់ផងដែរថាបញ្ហាការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាជាបញ្ហាសកលនិងស្មុគស្មាញដែលតម្រូវឲ្យប្រទេសនីមួយៗមានភាពជឿជាក់សហការគ្នាក្នុងការចូលរួមប្រយុទ្ធប្រឆាំងក៏ដូចជាផ្សព្វផ្សាយអំពីនិងអប់រំឲ្យពលរដ្ឋឲ្យយល់ដឹងអំពីហានិភ័យនៃទម្រង់នៃការឆបោកនិងឧបាយកលរបស់ក្រុមឧក្រិដ្ឋជននៅក្នុងការអូសទាញពលរដ្ឋឲ្យធ្លាក់ចូលទៅនឹងកលបិចរបស់ឧក្រិដ្ឋជនផងដែរលោកក៏បានសង្កត់ធ្ងន់បន្ថែមទៀតថាទំនុកចិត្តនិងកិច្ចសហប្រតិបត្តិការដ៏ល្អជាមួយនឹងដៃគូមានសារៈសំខាន់នៅក្នុងការធានាដល់ការលុបបំបាត់មិនឲ្យមានក្រុមឧក្រិដ្ឋជនកកើតឡើងវិញឬក៏ផ្លាស់ទីពីមួយកន្លែងទៅមួយកន្លែងទៀតបានលោកស្រីគឹមជីណាបានលើកឡើងផងដែរថាកន្លងមកសមត្ថកិច្ចកម្ពុជាបានសហការជាមួយនឹងសមត្ថកិច្ចរបស់កូរ៉េប៉ុន្តែសារព័ត៌មានពុំបានចុះផ្សាយនោះទេយ៉ាងណាមិញលោកស្រីក៏អរគុណចំពោះការសហការដ៏ល្អរបស់អាជ្ញាធរកម្ពុជាដែលតែងតែផ្ដល់ជូនអាជ្ញាធរកូរ៉េនាពេលកន្លងមកក្នុងការប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែនរួមទាំងការឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យាភាគីទាំងពីរក៏បានពិភាក្សាទៅលើទិសដៅបន្តសម្រាប់សហប្រតិបត្តិការរវាងប្រទេសទាំងពីររួមមានការផ្លាស់ប្ដូរព័ត៌មានការទប់ស្កាត់មុខសញ្ញាការសម្របសម្រួលទទួលពលរដ្ឋកូរ៉េឲ្យត្រឡប់ទៅវិញនិងកិច្ចសហការជាក់ស្ដែងផ្សេងទៀតគួរឲ្យដឹងផងដែរថានៅថ្ងៃទី16ខែតុលាដដែលលោកស្រីគឹមជីណាក៏បានចុះត្រួតពិនិត្យផ្ទាល់ដល់ទីតាំងពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសឆបោកតាមរយៈប្រព័ន្ធអនឡាញមួយកន្លែងនៅក្នុងភូមិត្រយឹងខ្ពស់ឃុំលំពងក្នុងស្រុកបាទីខេត្តតាកែវផងដែរលោកស្រីបានអរគុណសម្រាប់ការសម្របសម្រួលជូនគណៈប្រតិភូរបស់លោកស្រីចុះពិនិត្យមើលទីតាំងមួយចំនួនគួរជម្រាបផងដែរថាដំណើរទស្សនកិច្ចរបស់លោកស្រីមកកម្ពុជាធ្វើឡើងក្រោយនិស្សិតកូរ៉េអាយុ22ឆ្នាំម្នាក់ត្រូវបានរកឃើញស្លាប់នៅកម្ពុជាដោយសារតែក្រុមឧក្រិដ្ឋជនចាប់ចម្រិតនិងធ្វើ
ទារុណកម្មយ៉ាងធ្ងន់ធ្ងរកាលពីថ្ងៃទី8ខែសីហាឆ្នាំ2025នេះតាមរយៈកិច្ចការងារនេះមុនពេលមានជំនួបជាមួយនឹងកែវបឆបលោកស្រីបានជួបពិភាក្សាជាមួយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតផងដែរភាគីទាំងសងខាងបានពិភាក្សាគ្នាពាក់ព័ន្ធទៅនឹងការប្រយុទ្ធប្រឆាំងនឹងឧក្រិដ្ឋកម្មឆ្លងដែនជាពិសេសការឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យានិងបានបញ្ជាក់បន្តពង្រឹងកិច្ចសហប្រតិបត្តិការរួមគ្នាដើម្បីបង្ការទប់ស្កាត់និងប្រយុទ្ធប្រឆាំងនឹងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាឲ្យមានប្រសិទ្ធភាពខ្ពស់សម្ដៅរួមចំណែកថែរក្សានិងការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមសម្ដេចបានបន្ថែមនិងសង្កត់ធ្ងន់ថាចំពោះកិច្ចសហប្រតិបត្តិការកម្ពុជានិងកូរ៉េលើបញ្ហាប្រយុទ្ធប្រឆាំងនឹងការឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យាប្រទេសយើងទាំងពីរមានសមត្ថភាពនិងលទ្ធភាពគ្រប់គ្រាន់នៅក្នុងកិច្ចសហការទ្វេភាគីដើម្បីដោះស្រាយបញ្ហានិងមិនចាំបាច់មានអ្នកទី3មកជួយជំរុញនោះទេគួរបញ្ជាក់ផងដែរថាកន្លងមកកម្ពុជាចាប់ខ្លួននិងបញ្ជូនជនជាតិកូរ៉េចំនួន180នាក់ត្រឡប់ទៅសាធារណរដ្ឋកូរ៉េវិញផងដែរដោយបច្ចុប្បន្នជនជាតិកូរ៉េជាង60នាក់ត្រូវបានសមត្ថកិច្ចកម្ពុជារកឃើញដោយជាប់ពាក់ព័ន្ធទៅនឹងករណីឆបោកតាមរយៈប្រព័ន្ធបច្ចេកវិទ្យានិងតម្រូវត្រូវបញ្ជូនទៅសាធារណរដ្ឋកូរ៉េវិញនៅថ្ងៃទី17ខែតុលាឆ្នាំ2025នេះផងដែរ